សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបស្ងោរពោតឲ្យមានរសជាតិផ្អែមឆ្ងាញ់គ្រឿងផ្សំមានពោតលឿងចំនួន4ផ្លែអំបិលស្ករសចំនួន4ស្លាបព្រាបាយដើម្បីយើងធ្វើការបកសម្បកពោតជាមុនសិនយើងត្រូវកាត់ក្បាលខាងលើបន្ទាប់មកកាត់ផ្នែកកន្ទុយរួចបកសម្បកនិងសក់ពោតចេញនៅពេលនេះពោតបានបកសម្បករួចហើយបន្ទាប់មកយើងយកពោតទៅស្ងោរពេលស្ងោរពោតរយៈពេល5នាទីខ្ញុំធ្វើការបន្ថែមអំបិលនិងស្ករស4ស្លាបព្រាចូលរួចធ្វើការស្ងោរបន្តខ្ញុំធ្វើការស្ងោរពោតរយៈពេល20នាទីដើម្បីឲ្យពោតឆ្អិនល្អពេលនេះពោតស្ងោររបស់យើងបានឆ្អិនរួចរាល់ចំពោះពោតនេះផងដែរមានរសជាតិផ្អែមឆ្ងាញ់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ